បាទជំរាបសួរបងប្អូនទាំងអស់គ្នាអឺថ្ងៃនេះខ្ញុំមកបង្ហាញអាម៉កមួយគ្រឿងមកបងអាម៉កនេះមួយទឹកមកបងបដោយ2ម៉ែត្រអឺទៅតឹង1ម៉ែត្រវងកង់17ប្រើបដាង06អាម៉កនេះមួយទឹកតែខ្ញុំរៀបចំបាញ់ថ្នាំសឿសៀងរៀបចំមកវាស្អាតហើយអស់បងប្អូនពេញភ្នែកហ្មងឥឡូវមួយគាត់ត្រូវការហើយគាត់ពេញចិត្តអាមួយគ្រឿងនេះបងបងរៀបចំឲ្យមួយមួយហ្នឹងហើយ មានម្ចាស់ថ្មីឯងអឺបាតអានក្រាលបាតហើយបងបងក្រាលបាតហើយអានេះមានបកងមានអីស្រាប់ហើយអស់បងប្អូនអឺមួយមួយគាត់យកម៉ូតូគាត់មកចាប់យើងរៀបចំតពុអីហ្នឹងដើម្បីចាប់រៀបចំឲ្យគាត់រត់ទៅប្រើហ្នឹងបងប្អូននេះម៉កនេះស្អាតព្រោះមកទឹកកាលពីមុនឥឡូវយើងរៀបចំបាញ់ថ្នាំស្អាតហើយអស់ហើយហ្នឹងហើយនេះ2026ហ្នឹងវីដេអូនេះក៏មានតែប៉ុណ្្នឹងទេអរគុណហេងហេងមួយមួយលុយសុតទៀតហើយប៉ុណ្ណេះ អ